បាទអនុញ្ញាតគ្រប់ជំរាបសួរបងប្អូនថ្ងៃនេះមកត្រឡប់មកជួប admin សាជាថ្មីម្ដងទៀតហើយជាមួយនឹងរយឆ្នោតជូនប្រចាំថ្ងៃដល់ថ្ងៃនេះផងដែរគឺត្រឹមថ្ងៃទី25ខែ7ឆ្នាំ2026បងប្អូនហ្នឹងហើយជំរាបបងប្អូនអ្នកខ្លះដែលបានយកតម្រុយរបស់ admin ណាយកទៅផ្សងសំណាងថ្ងៃទី24ណាយកបានចូលអញ្ចឹងទៅមិនប្រាប់ admin អ្នកមួយផងណាដើម្បីឲ្យ admin បានដឹងណា admin បាទ admin បានដឹងថាបងប្អូនពិតជាយកតម្រុយរបស់ admin ទៅផ្សងសំណាង admin សប្បាយចិត្តហ្នឹងមែនហ្នឹងគាត់ថាតម្រុយ admin ពីច្រើនឃើញចូលបានគួសមដែរណាទោះថា admin បានរាប់សារឡើងវិញថា admin សំមិញយកចាក់អីណាបានប្រាប់ឯង admin ដាក់វីដេអូទៅមកទៅឲ្យវា over អញ្ចឹងឲ្យវាកាន់តែខ្លីវាស្រួលបងប្អូនទស្សនាអញ្ចឹងណាOK អញ្ចឹង admin ទៅវិញគឺមានតែប៉ុណ្្នឹងទេអញ្ចឹង admin សូមបងប្អូនអស់គ្នាហ្នឹងជួយ subscribe admin ម្នាក់មួយផង subscribe លើ channel របស់ admin ដែលកំពុងឲ្យតម្រុយនេះហើយនឹងចុច like លើវីដេអូ admin ម្នាក់មួយផងណាហើយ admin ឥឡូវនេះ admin មានក្រុម Telegram ថ្មីបងប្អូនភ្លេចជួយចុច join ម្នាក់មួយណាចុច join លើក្រុម admin របស់ admin ហ្នឹងចុច join ម្នាក់មួយមកដើម្បីតាមដានតម្រុយតាមដានលទ្ធផលឆ្នោតចឹងគ្រប់ម៉ោងអាចតាមដាននៅក្នុងក្រុមរបស់ admin បានហ្នឹងហើយបងប្អូនមានចម្ងល់ទាក់ទងនឹងការចាក់ឆ្នោតអីក៏បានចង់ចាក់អីក្នុងក្រុម admin គឺមានទាំងអស់បងប្អូនងាយស្រួលអញ្ចឹងណាហើយ admin ក៏មានការផ្សាយផ្ទាល់ឆ្នោតដែរអញ្ចឹងបងប្អូនចង់មើល admin ផ្សាយផ្ទាល់ឆ្នោតដោយផ្ទាល់ក៏បងប្អូនអាច join ក្រុម admin បានដែរណាក្នុងក្រុមហ្នឹងមានមួយ set បងប្អូនអាចជជែកគ្នាលេងមួយបងប្អូននៅក្នុងក្រុមក៏បានដែរហ្នឹងហើយព្រោះ admin ក្រុមនឹងទៅបង្កើតដែរអញ្ចឹងណាចាំបងប្អូនអាច join ម្នាក់មួយមកណាហ្នឹងហើយ admin សុំតែប៉ុណ្្នឹងទេ admin ទៅវិញណាថ្ងៃសុំបងប្អូនតែប៉ុណ្្នឹងហើយ join ទៅហើយចាំយកតម្រុយរបស់ admin អត់ដឹងចាក់សក់អី admin យកសក់អីអញ្ចឹងអាចចូលក្រុម admin បាន admin មានតម្រុយគ្រប់ម៉ោងឲ្យបងប្អូនពេលព្រឹកដល់យប់តែម្ដងហ្នឹងហើយមានទាំងហូចូលធីណាំនិងមីងងុកឆុតយួនណាបងប្អូនហ្នឹងហើយមានហើយមានឆុតខ្មៅគ្នាដែរ OK ខ្ញុំអត់ខាត់ពេលតើយើងចូលកាន់តម្រុយរបស់យើងតែម្ដងទៅបងប្អូនចឹងតម្រុយរបស់ admin នេះ admin ដាក់លេខអធិស្ឋាន admin មានលេខអូលេខពីរលេខនិងលេខថតវាសំម្ដងចឹងអត់ខុសគ្នាទេអត់ខុសគ្នាទេវាសំម្ដងចឹងអញ្ចឹងសម្រាប់លេខអូ admin អានេះ admin មានពីរខ្ទង់ដែរណាសម្រាប់លេខអូ admin ដាក់លេខ20គុតនិងលេខ7គុតបងប្អូនលេខអូបងប្អូនអាចយកទៅសងសំណាងបានសម្រាប់លេខអូហ្នឹងហើយហើយសម្រាប់2លេខ2លេខមាន3ខ្ទង់ដែរមាន3ខ្ទង់ហ្នឹងហើយថ្ងៃនេះមានដាក់លេខ89 94និង32បងប្អូនហ្នឹងហើយ89 94 32យកទៅសងសំណាងបានហ្នឹងហើយគុណបន្ថែមបានគុណបន្ថែមទៀតហើយចឹងសម្រាប់លេខចុងក្រោយគឺលេខធំបងប្អូនលេខធំហើយមានដាក់លេខ672និង939បងប្អូនហ្នឹងហើយអាចយកសងសំណាងបានទាំងលេខធំទាំងពីរលេខអាចយកគុណបន្ថែមបានណាគុណបន្ថែមបានដើម្បីភាគរយចូលកាន់តែច្រើនអញ្ចឹងណាតែបើអត់គុណទេវាចាក់ត្រេងវាភាគរយចូលតិចតែអត់ទៅតាមនឹងដែរតែបងប្អូនគាត់តែលេខ admin ឲ្យគាត់តែចង់តាម admin ឲ្យច្បាស់អញ្ចឹងណាOK គុណទៅដើម្បីឲ្យភាគរយចូលកាន់តែច្រើនជាងសុវត្ថិភាពផងបើថាចេញបញ្ច្រាស់លេខគ្នាហ្នឹងយើងស្ដាយណានិយាយមែនអាលេខអត់គុណស្ដាយហ្មង OK អញ្ចឹងវីដេអូ admin គឺមានតែប៉ុណ្្នេះបងប្អូនអញ្ចឹងជូនពរបងប្អូនអរគ្នាចាក់ចូលគ្រប់គ្នាណាទាំងពីរលេខទាំង3លេខជូនពរចាក់ចូលគ្រប់គ្នាអរគុណច្រើនជំរាបលាទាំងអស់គ្នាចាំជួបគ្នាថ្ងៃស្អែកបន្តទៀតអរគុណច្រើន bye bye។